រថភ្លើងពិសេសដែលដឹកនាំដោយម៉ាស៊ីនថែទាំផ្លូវដែកដ៏ធំដែលផលិតដោយប្រទេសចិនបានចាក់ចេញពីស្ថានីយ៍រថភ្លើងបូទិននៅភាគខាងជើងប្រទេសឡាវនៅថ្ងៃអង្គារនេះដែលជាការបញ្ចប់ការថែទាំនិងជួសជុលយ៉ាងទូលំទូលាយលើកដំបូងនៃផ្នែកប្រព័ន្ធផ្លូវដែកឡាវនឹងចិនសហការឧបត្ថម្ភដោយធនាគារអភិវឌ្ឍន៍ជនបទនិងកសិកម្មដើម្បីកសិករនិងអភិវឌ្ឍសេដ្ឋកិច្ចសង្គមធនាគារកាណាឌីយ៉ាដៃគូហេរ៉ាញ់វត្ថុជាទីទុកចិត្តរបស់លោកអ្នកធនាគារប្រៃសណីយ៍កម្ពុជាផ្ដល់ឱកាសឥតដែនកំណត់កិច្ចខិតខំប្រឹងប្រែងថែទាំទាំងនេះមានគោលបំណងធានានូវប្រតិបត្តិការប្រកបដោយសុវត្ថិភាពនិងរលូននៃផ្លូវដែកចិនឡាវហើយរៀបចំវាឡើងវិញសម្រាប់តម្រូវការកើនឡើងសម្រាប់អ្នកធ្វើដំណើរនិងការដឹកជញ្ជូនទំនិញផ្សេងៗការសាងសង់បានចាប់ផ្ដើមនៅខែវិច្ឆិកាឆ្នាំ2022ហើយបានចំណាយពេល5ខែដើម្បីបញ្ចប់គណៈដែកក្រុមហ៊ុន China Railway Kunming Group Co Ltd បានប្រើប្រាស់ឧបករណ៍ទំនើបចំនួន4គ្រឿងដែលផលិតដោយប្រទេសចិនហើយបានបញ្ជូនសមាជិកនាវករថភ្លើងជាង40នាក់និងប្រតិបត្តិការជាងគោកជាង300នាក់ដើម្បីដឹកជួសជុលនិងថែទាំយ៉ាងទូលំទូលាយសម្រាប់ផ្លូវដែកប្រវែងជាង295គីឡូម៉ែត្រនិងអ្នកចូលរួមចំនួន179នាក់នៅក្នុងទីក្រុងព្រំដែនបូតិនរបស់ប្រទេសឡាវទៅកាន់រដ្ឋធានីរវៀងចាន់នៅពេលបញ្ចប់ការសាងសង់គុណភាពបរិក្ខាររបស់ប្រព័ន្ធផ្លូវដែកឡាវចិនត្រូវបានគេមើលឃើញថាមានការប្រសើរឡើងគួរឲ្យកត់សម្គាល់ជាគម្រោងដ៏សំខាន់នៃកិច្ចសហប្រតិបត្តិការខ្សែក្រវ៉ាត់និងផ្លូវដែកមានគុណភាពខ្ពស់ផ្លូវដែកឡាវចិនប្រវែង1035គីឡូម៉ែត្រតភ្ជាប់ទីក្រុងគុនមីងរដ្ឋធានីនៃខេត្តយូណានភាគនិរតីនៃប្រទេសចិនជាមួយនឹងទីក្រុងវៀងចាន់នៃប្រទេសឡាវធនាគារកាណាឌីយ៉ាដៃគូហេរ៉ាញ់វត្ថុជាទីទុកចិត្តរបស់លោកអ្នកទីស្ថានពិសាចិននឹងនាំយកផលិតផលរបស់លោកអ្នកទៅដល់ដៃអតិថិជនចិនទំនាក់ទំនងផ្សាយ0706633370 0692222 69